កើតជំងឺធាត់ចុកខ្លាញ់មិនថាកុមារាឬកុមារីទេបានកើនឡើងទ្វេជា2ដងក្នុងពេលកំពុងមានជំងឺនោះកុមារឡើងទម្ងន់ហួសកម្រិតភាគរយនៃការកើនឡើងដល់ទៅ 92% ចំពោះកុមារានិង 52% ចំពោះកុមារីកុមារដែលមានជំងឺធាត់ចុកខ្លាញ់តាំងពីទូចនឹងមានអនាគតជាយុវវ័យធាត់ចុកខ្លាញ់ជាមនុស្សចាស់ធាត់ចុកខ្លាញ់ត្រូវរស់ប្រឈមនឹងគ្រោះកាត់ជំងឺទឹកនោមផ្អែមជំងឺបេះដូងជំងឺលើឈាមជំងឺសរសៃឈាមក្នុងខួរក្បាលនិងការរលាករ៉ាំរ៉ៃជាច្រើនទៀតតើកុមារប្រភេទណាជាអ្នករងគ្រោះនឹងជំងឺធាត់ចុកខ្លាញ់នេះពុំមានការបែងចែកឡើយកុមារគ្រប់ស្រទាប់វណ្ណៈក្រឬមានសិទ្ធិអាចកើតជំងឺនេះបានទាំងអស់ឲ្យតែបរិភោគមិនគិតមិនឈប់បរិភោគខ្លាញ់ច្រើននិងពុំសូវបញ្ចេញកម្លាំងបើមានគ្រួសារបងប្អូនឪពុកម្ដាយជីដូនជីតាមានជំងឺធាត់ជ្រុលនេះស្រាប់ទៀតផងនោះកុមារកើតជំនាន់ក្រោយរឹតតែងាយនឹងធាត់ចុកខ្លាញ់ណាស់សូមអញ្ជើញស្ដាប់ការពន្យល់បំភ្លឺលម្អិតរបស់លោកស្រីវិជ្ជបណ្ឌិត Patricia Libensky គ្រូពេទ្យឯកទេសផ្នែកជំងឺកុមារនៅតំបន់ក្រុងប៉ារី peuvent être concernés. C'est que កុមារទាំងអស់សុទ្ធតែអាចកើតជំងឺធាត់ចុកខ្លាញ់មិនថាកុមារទាំងនោះស្ថិតនៅក្នុងស្រទាប់ណានៃសង្គមទេតែសូមបញ្ជាក់ថាជំងឺធាត់ចុកខ្លាញ់នេះរឹតតែងាយកើតបើមានម្ដាយឬឪពុកម្នាក់មានជំងឺនេះស្រាប់បើមានម្ដាយឬឪពុកតែម្នាក់នោះគ្រោះកើតជំងឺនេះនឹងមានច្រើនជាងជនទូទៅដល់ទៅ4ដងក៏ប៉ុន្តែបើម្ដាយនិងឪពុកទាំងពីរនាក់មានជំងឺនេះដូចគ្នាកូនរបស់គាត់ត្រូវប្រឈមនឹងគ្រោះកើតជំងឺធាត់ជ្រុលដល់ទៅ8ដងលើសជនធម្មតាយើងអាចនិយាយថានេះជាកត្តាពួយក៏បានក៏ប៉ុន្តែកត្តាពួយនេះវាបូកផ្សំទៅនឹងរបៀបរបបរស់នៅប្រចាំថ្ងៃផងនិងកត្តាបរិយាកាសជុំវិញខ្លួនផងកង្វល់របស់គ្រូពេទ្យឯកទេសបច្ចុប្បន្នគឺធ្វើយ៉ាងណាជួយឪពុកម្ដាយរកមូលហេតុដែលនាំឲ្យឡើងទម្ងន់និងណែនាំពួកគាត់ពីរបបអាហារត្រឹមត្រូវនិងមានសកម្មភាពផ្លូវកាយស្រស់ស្របដែលខ្ញុំអាចនិយាយបានថាគឺការបញ្ចេញកម្លាំងកាយធម្មតា et aussi activité physique. L'obésité se constitue progressivement ជំងឺធាត់ចុកខ្លាញ់ចាប់ផ្ដើមបន្តិចម្ដងកុមារធាត់ឡើងបើបានមកពីគ្រោះជាមួយនឹងគ្រូពេទ្យតាំងពីដំបូងភ្លាមនៅពេលដែលកុមារឬទារកទើបតែនឹងចាប់ផ្ដើមឡើងទម្ងន់ខុសពីធម្មតាមុនកុមារមានអាយុ6ឆ្នាំគេអាចជួយធ្វើអន្តរាគមន៍រកមូលហេតុដែលបង្កភាពមិនធម្មតានិងអាចជួយការពារកុំឲ្យកើតជំងឺធាត់ចុកខ្លាញ់នេះបានទាន់ពេលវេលាពីព្រោះនៅក្នុងវ័យកុមារគឺជាវ័យដំបូងនៃការវិវត្តរបស់ជំងឺហើយក៏ជាពេលវេលាសំខាន់និងប្រសើរបំផុតសម្រាប់ការពារជំងឺនេះវាជាការពិតមិនមែនងាយស្រួលឡើយក្នុងការវាស់ទម្ងន់របស់កុមារថាកុមារឬទារកធាត់ល្មមឬធាត់លើសហួសកម្រិតទំហំខ្លួននោះទម្ងន់កុមារវាមិនអាស្រ័យទៅលើអាយុតែមួយបានទេទំហំរបស់កុមារក៏ប្រែប្រួលជានិច្ចដែរទម្ងន់ខ្លួនតែម្យ៉ាងមិនអនុញ្ញាតឲ្យយើងធ្វើការវិនិច្ឆ័យបានទេត្រូវតែគិតជាមួយនឹងកម្ពស់ទើបយកជាការបានរបៀបគិតវាស់ទម្ងន់ឲ្យបានត្រឹមត្រូវសមស្របនឹងទំហំរបស់ខ្លួនមនុស្សម្នាក់នោះគឺត្រូវយកទំហំរបស់ខ្លួនចែកនឹងកម្ពស់ដែលគិតជាម៉ែត្រលើកជាការ៉េលទ្ធផលនេះគេហៅថាទំហំម៉ាស់មៀតខ្លួនហើយដែលយើងអាចយកទៅចុចដៅនៅក្នុងតារាងក្រាហ្វិកទំហំខ្លួនសម្រាប់ផ្ទៀងផ្ទាត់ការវិវត្តម៉ាស់ខ្លួនរបស់កុមារដើម្បីតាមដានបានជាទូទៅនៅពេលដែលទារកមានអាយុក្រោម1ខួបលទ្ធផលនៃទំហំខ្លួននោះឡើងនឹងខ្ពស់ជានិច្ចនេះគឺជាប្រការធម្មតាតែចាប់ពី1ខួបឬ1ឆ្នាំដល់អាយុ3ឆ្នាំទំហំខ្លួនត្រូវតែថយចុះមកវិញបន្តិចបានន័យថាខ្សែកោងចុះមកវិញនេះមិនមែនមានន័យថាកុមារមិនឡើងទម្ងន់ធំធាត់ទេតែកុមារកំពុងតែលូតលាស់និងធំជារៀងរាល់ថ្ងៃរហូតចាប់ពីអាយុ6ឆ្នាំឡើងទៅទើបខ្សែកោងដៅពីទំហំរបស់ខ្លួនចាប់ដើមឡើងជាថ្មីម្ដងទៀតសូមបញ្ជាក់ថានេះមិនមែនតារាងកម្ពស់និងទម្ងន់របស់កុមារដែលមាននៅក្នុងបណ្ណតាមដានសុខភាពរបស់កុមារទេតាមរយៈខ្សែគុំនោះ
អាយុនិងទំហំម៉ាស់ខ្លួននេះគេអាចដឹងបានថាតើកុមារកំពុងតែលូតលាស់ត្រឹមត្រូវឬងាកទៅរកផ្លូវឡើងទម្ងន់អាចคล้ายទៅជាកុមារធាត់ជ្រុលឬក៏ជាមនុស្សធាត់ជ្រុលចុកខ្លាញ់ទៅថ្ងៃក្រោយការការពារដ៏ប្រសើរម្យ៉ាងទៀតគឺកុមារត្រូវតែបញ្ចេញកម្លាំងកាយជាចាំបាច់បើចេះដើរត្រូវតែបណ្ដោយឲ្យក្មេងដើរនិងរត់លេងអង្គុយមុខកញ្ចក់ទូរទស្សន៍គឺជាសត្រូវដ៏ចម្បងវានឹងនាំទៅរកការឡើងទម្ងន់ systématiquement en poussette, il doit le point sur ce qui a ពួកកុមារដែលមានទម្ងន់លើសពីធម្មតារួចទៅហើយឬក៏មានជំងឺធាត់ជ្រុលទៅហើយជាដំបូងត្រូវតែធ្វើតលយៈការឡើងវិញនិងវិភាគឲ្យបានដឹងអំពីបុព្វហេតុដែលនាំមកដល់ដំណាក់កាលនៃការឈឺជំងឺធាត់ចុកខ្លាញ់នេះវិភាគឲ្យបានដឹងពីរបៀបរបបរស់នៅហូបចុករបស់អ្នកជំងឺនិងដឹងថាតើអ្នកមានសមាជិកនៅក្នុងគ្រួសារនោះកើតជំងឺនេះដែរឬទេហើយនៅទីបញ្ចប់គេត្រូវសិក្សាវិភាគអំពីការបញ្ចេញសកម្មភាពផ្លូវកាយរបស់កុមារជាប្រចាំគឺជាការសិក្សានិងវិភាគដ៏វែងឆ្ងាយដែលជាទូទៅគេតែងសង្កេតឃើញថាកុមារដែលមានជំងឺធាត់ចុកខ្លាញ់ឬកំពុងដើរទៅលើផ្លូវឈានទៅរកមានជំងឺនេះច្រើនតែជាកុមារដែលបរិភោគមិនឈប់ទំពាឥតឈប់ឆ្ងាញ់មាត់រហូតហើយមិនសូវបញ្ចេញកម្លាំងថាមពលប៉ុន្មានទេក្នុងដំណាក់កាលនេះការព្យាបាលត្រូវប្រើរយៈពេលយូរត្រូវមានការតាមដានជាប់ជានិច្ចពីព្រោះដំបូងមានតែមាត់មិនមានប្រយោជន៍ទៀតទេក្នុងករណីនេះត្រូវតែមានគ្រូពេទ្យតាមដានជាប់ដើម្បីបដូរទម្លាប់រស់នៅនិងការហូបចុកធ្វើយ៉ាងណាផ្ដាច់ទម្លាប់ទំពាឥតឈប់នេះឲ្យបានលទ្ធផលនឹងប្រសើរបើមានការសហការពីគ្រួសារទាំងមូលខិតខំបដូរទម្លាប់ចាស់បន្តិចម្ដងណាមិនមែនបដូរក្រឡាប់ចាក់ភ្លាមផ្លែតមួយរំពេចទេបរិភោគបន្លែនិងផ្លែឈើមុនពេលបាយបន្តិចគឺជាការប្រសើរពីព្រោះក្រោយពេលបាយកុមារច្រើនតែលែងឃ្លាន Les fruits plutôt à 4 heures, pas en fin de repas, car souvent les enfants n'ont plus faim. វត្តរបស់ជំងឺធាត់ជ្រុលចុកខ្លាញ់មានប្រវត្តិដូចគ្នាមិនថាចំពោះកុមារឬមនុស្សពេញវ័យទេបើមានជាតិកាឡូរីច្រើននៅក្នុងខ្លួនលើសតម្រូវការរបស់សរីរាង្គកាយនោះគឺយើងនឹងចាប់ផ្ដើមធាត់ហើយបរិយាកាសសង្គមបញ្ហាផ្លូវចិត្តកត្តាពូជក៏ដូចជាវប្បធម៌អាហារសុទ្ធតែមានឥទ្ធិពលនាំឲ្យឡើងទម្ងន់ទាំងអស់ម្យ៉ាងវិញទៀតសង្គមបច្ចុប្បន្នគឺជាសង្គមជឿនលឿនសង្គមឧស្សាហកម្មដែលបណ្ដាជនមិនសូវបញ្ចេញកម្លាំងពលកម្មទេនេះហើយគឺជាភ្នាក់ងារសំខាន់មួយជួយជំរុញមនុស្សឲ្យឆាប់ធាត់បើនិយាយពីការឡើងទម្ងន់គេក៏មិនអាចបំភ្លេចអំពីរបបអាហារទេពីព្រោះអាហារគឺមានតួនាទីសំខាន់សម្រាប់ការធំធាត់របស់កុមារផងក៏ប៉ុន្តែម្ហូបអាហារក៏ត្រូវបានគេទទួលស្គាល់ផងដែរថាជាប្រភពនៃការឡើងទម្ងន់ជាពិសេសបើបរិភោគអាហារដែលមានសារជាតិខ្លាញ់និងសារជាតិស្ករច្រើនអាហារវាគឺជាអាវុធមុខពីរដូច្នេះដោយពាក្យចាស់លោកថាការពារប្រសើរជាងព្យាបាលចូលប្រតិបត្តិការហាត់ប្រាណធ្វើកីឡាបញ្ចេញកម្លាំងកាយខ្លះៗជាប្រចាំហើយសម្រាប់ក៏បានគ្រប់គ្រាន់ត្រឹមត្រូវដែរបរិភោគត្រឹមត្រូវមានបន្លែនិងផ្លែឈើតាមពេលតាមម៉ោងច្បាស់លាស់ប្រការនេះគឺធ្វើឡើងសម្រាប់ជាប្រយោជន៍ខ្លួនផងនិងសម្រាប់ជាប្រយោជន៍ដល់កូនចៅថ្ងៃអនាគតផង